ព័ត៌មានជាបន្តទៀតបានដឹងថាកម្មវិធីសិក្សាធំៗចំនួន5នឹងត្រូវដំណើរការនៅសាលាបេធីអន្តរជាតិទី18សាខាព្រែកឯងដើម្បីបណ្ដាលឲ្យធនធានមនុស្សកម្ពុជាឆ្លើយតបទៅនឹងទីផ្សារអាស៊ានសាលាបេធីអន្តរជាតិរយៈពេលជាង10ឆ្នាំមកនេះបានចូលរួមជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាដើម្បីអភិវឌ្ឍធនធានមនុស្សក្របពូជសង្គមយុវជនបន្តវេនសម្រាប់អនាគតរបស់ប្រទេសជាតិវាជារឿងមិនអាចមើលរំលងសម្រាប់អគ្គនាយកបេលធីគ្រប់បានឡើយថ្ងៃនេះបេលធីអន្តរជាតិទី18សាខាព្រែកឯងត្រូវបានត្រដែតខ្លួនឡើងដើម្បីឆ្លើយតបទៅនឹងបរិបទសង្គមដែលត្រូវការធនធានមនុស្សជាចាំបាច់ទៅតាមចង្កោមចក្ខុវិស័យរបស់រាជរដ្ឋាភិបាលកម្ពុជាថ្នាក់ដឹកនាំនិងបុគ្គលិកបេលធីគ្រប់ទាំងអស់ប្រពៃពិធីសូត្រមន្តបើកឲ្យដំណើរការនៅថ្នាលបណ្ដោះធនធានមនុស្សមួយនេះនៅផ្លូវជាតិលេខ1សង្កាត់វាលស្បូវខណ្ឌច្បារអំពៅរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី29ខែមីនាឆ្នាំ2018អគារបេលធីទី18នេះមានកម្ពស់ដល់ទៅ7ជាន់ក្នុងនោះជាន់ក្រោមដីគឺជាចំណតយានយន្តនិងមាន72បន្ទប់ការគ្រប់គ្រងពីអាណាព្យាបាលសិស្សធ្វើឲ្យសាលាបេលធីអន្តរជាតិទី18ទទួលបានសិស្សចូលរៀនប្រមាណ71,000នាក់បើគិតមកទល់នឹងពេលនេះកម្មវិធីសិក្សាធំធំចំនួន5ក៏នឹងត្រូវដំណើរការដូចសាខាដទៃទៀតដើម្បីបង្ហាត់សិស្សានុសិស្សឲ្យក្លាយជាទំពាំងស្នងឫស្សីដើម្បីអនាគតរបស់ប្រទេសជាតិដូចជាថ្នាក់ចំណេះទូទៅវគ្គបណ្ដុះបណ្ដាលជំនាញឯកទេសថ្នាក់ភាសាអង់គ្លេសទូទៅគ្រប់កម្រិតវគ្គបណ្ដុះបណ្ដាលកុំព្យូទ័រនិងថ្នាក់ត្រៀមប្រឡងតេស្តអន្តរជាតិដែលហៅថា TOEFL និង IELTS មិនតែប៉ុណ្ណោះសាលាបេលធីអន្តរជាតិក៏បានបញ្ចូលកម្មវិធីសិក្សាធំធំចំនួន8បន្ថែមរួមមានកម្មវិធីបង្កើនចំណេះដឹងទូទៅសិក្សាពីទស្សនៈទានព្រះពុទ្ធសាសនាច្បាប់ចរាចរណ៍ផ្លូវគោកនិងការយល់ដឹងពីគ្រឿងញៀនកម្មវិធីពង្រឹងស្មារតីការប្រគួតប្រជែងនិយាយជាសាធារណៈការប្រគួតប្រជែងនិយាយភាសាអង់គ្លេសនិងវេទិកាជជែកពិភាក្សាជាសាធារណៈកម្មវិធីទស្សនកិច្ចសិក្សាទៅតាមតំបន់ទេសចរនានាកម្មវិធីសិក្សាតាមទូរទស្សន៍កម្មវិធីប្រឡងសំណេរមានទាំងភាសាខ្មែរនិងភាសាអង់គ្លេសកម្មវិធីប្រគួតប្រជែងកណិតវិទ្យាកម្មវិធីប្រគួតប្រជែងទេពកោសលកម្មវិធីកីឡាដែលមានអប់រំកាយតៃក្វាន់ដូនិងកីឡាបាល់ទាត់អាយដាមលីឆេងក៏មិនភ្លេចថ្លែងអំណរគុណចំពោះមាតាបិតានិងអាណាព្យាបាលសិស្សទាំងអស់ដែលតែងតែគាំទ្រនិងមានទំនុកចិត្តជឿជាក់មកលើសាលាបេលធីអន្តរជាតិព្រមទាំងបានសហការយ៉ាងជិតស្និទ្ធជាមួយនឹងគណៈគ្រប់គ្រងនៅតាមបណ្ដាសាខានីមួយៗដែលធ្វើឲ្យសិស្សានុសិស្សសាលាបេលធីអន្តរជាតិទាំងអស់ទទួលបាននូវចំណេះដឹងប្រកបដោយសីលធម៌និងគុណធម៌សូមបញ្ជាក់ថារយៈពេលប្រមាណឆ្នាំចុងក្រោយនេះតាមរយៈការដាក់ចេញនៅកម្មវិធីសិក្សាខាងលើនេះហើយទើបធ្វើឲ្យសិស្សសាលាបេលធីអន្តរជាតិទទួលបាននិទ្ទេសល្អប្រសើររយៈពេល3ឆ្នាំជាប់ជាប់គ្នាដោយទទួលបាននិទ្ទេសអាទូទាំងប្រទេសនិងទទួលបានអាហារូបករណ៍អុកញ៉ាលីឆេងទៅបន្តការសិក្សានៅក្រៅប្រទេសថែមទៀតអាយឧត្តមលីឆេងនិងលោកជំទាវក៏បានប្រកាសបើកឲ្យដំណើរការជាផ្លូវការនៅសាលាបេលធីអន្តរជាតិទី18សាខាព្រែកឯងចាប់ពីថ្ងៃនេះតទៅ។